សុភាពបុរសនិងមានភរិយាជាស្ត្រីគ្រប់លក្ខណ៍ដ៏ស្រស់សភាមួយរូបផងដែរនៅផ្ទះលោកសេដ្ឋីពីទូលោកប្តីពើចេះរៀបការយូរហើយតែមិនមានកូនសំបីម្នាក់សោះរឿងនេះអូនពិបាកចិត្តណាស់អូនកុំពិបាកចិត្តអីទោះអូនមិនអាចបង្កើតកូនឲ្យបងបានតែបងនៅតែស្រឡាញ់អូនមិនកែប្រែឡើយអូនអរគុណបងណាស់ដែលបងតែងតែស្រឡាញ់អូនដោយស្មោះបែបនេះអូនមានសំណាងណាស់ដែលបានប្តីល្អនិងចេះគោរពស្រឡាញ់អូនបែបនេះបងក៏មានសំណាងដែរដែលបាននារីគ្រប់លក្ខដូចជាអូនមកធ្វើជាប្រពន្ធក្នុងគ្រានោះដែរក៏មានអ្នកបម្រើស្រីម្នាក់ក៏បានដើរចូលមកជម្រាបសួរលោកសេដ្ឋីទាំងពីរនាងខ្ញុំឈ្មោះច័ន្ទភីម៉ាខ្ញុំមកនេះចង់សុំធ្វើជាអ្នកបម្រើរបស់លោកទាំងពីរសូមលោកមេត្តានាងខ្ញុំផងតានាងមកពីណាដែរបានជាមកដល់ទីនេះជម្រាបសួរលោកសេដ្ឋីនេះនាងខ្ញុំក្រខ្សត់ណាស់ព្រោះនាងខ្ញុំមិនមានសាច់ញាតិសូម្បីម្នាក់សូមលោកមេត្តាផងបានទេមិនអីទេបាននាងគ្មានទីពឹងសូមនៅទីនេះបម្រើយើងចុះអរគុណហើយលោកសេដ្ឋីនេះនាងច័ន្ទភីម៉ាក៏បានរស់នៅបម្រើក្នុងផ្ទះលោកសេដ្ឋីចាប់តាំងពីពេលនោះមកទីបំផុតយើងអាចចូលក្បែរលោកសេដ្ឋីបានហើយមិនយូរទេលោកសេដ្ឋីនឹងក្លាយជាប្តីរបស់យើងតែម្នាក់គត់នាងច័ន្ទភីម៉ាមានគំនិតចង់បានប្តីរបស់សេដ្ឋីនីធីកាព្រោះត្បិតលោកសេដ្ឋីមានទ្រព្យច្រើននិងជាបុរសល្អម្នាក់នៅក្នុងបន្ទប់អាត់កំបាំងយើងមិនអាចចាំយូរទេពេលនេះនាងធីកាត្រូវតែងាប់រីឯលោកសេដ្ឋីគឺជារបស់យើងតែម្នាក់គត់ដោយក្តីអន្ទះសានាងច័ន្ទភីម៉ាបានសូត្រមន្តអាគមដាក់ស្នេហ៍លើលោកសេដ្ឋីនាពេលនោះគ្មានចាំយូរទៀតឡើយសូមប្រសិទ្ធិរំលឹកគុណដល់ម៉ែគ្រូសូមឲ្យលោកសេដ្ឋីផឹកទឹកនេះកាលណាមានចិត្តស្នេហាលើនាងភីម៉ាយើងទៅហងអូខេក្រោយសូត្រមន្តស្នេហ៍ដាក់ទឹកក្នុងត្រឡោកនាងភីម៉ាក៏បានយកទៅឲ្យលោកសេដ្ឋីលោកសេដ្ឋីសូមលោកពិសាទឹកនេះចុះដើម្បីជួយឲ្យអារម្មណ៍ស្រស់ស្រាយណាអរគុណហើយណាក្រោយពេលលោកសេដ្ឋីពិសាទឹកមុននោះហើយស្រាប់តែលន់មាត់សរសើរនាងច័ន្ទភីម៉ាថានាងស្អាតណាស់តើនាងអាចធ្វើជាប្រពន្ធរបស់យើងបានទេរឿងនេះជាការពិតណាស់នាងខ្ញុំយល់ព្រមតែលោកសេដ្ឋីមិនក្រែងចិត្តសេដ្ឋីនីធីកាទេមិនអីទេអូនធីកាជាមនុស្សមានចិត្តទូលាយណាស់នាងមិនប្រកាន់ទេមែនទេអូនធីកាចាឲ្យតែលោកប្តីសប្បាយចិត្តអូនមិនប្រកាន់ទេធីកាមានអារម្មណ៍អន់ចិត្តដែរតែនាងខំលាក់អារម្មណ៍ព្រោះមិនចង់ឲ្យមានរឿងល្អកកនៅក្នុងគ្រួសារនាងខ្ញុំពិតជាសប្បាយចិត្តណាស់ដែលលោកទាំងពីរតែងតែមេត្តាដល់ខ្ញុំពីមួយថ្ងៃទៅមួយថ្ងៃលោកសេដ្ឋីពីទូមិនដែលខ្វល់អំពីធីកាឡើយគាត់តែងតែនៅក្បែរនាងច័ន្ទភីម៉ាទាំងថ្ងៃទាំងយប់